នេះគឺជាប្រាសាទព្រះគូថ្មឃើញផ្លាក់ខ្លះសត្វបាកងបាកងណានេះនេះកដាលអូបាត់អូទឹកអត់ទៅនេះចុះបាត់អីគេក៏ឡមកនេះចិត្តដូចដីដីភក់មើលអូអត់ទៅកោះមកកោះហមហ៊ូហ៊ូក្បាច់ឯកលុងយកក្តីខូចអស់នេះក្បាច់ឯអាថ្មនថ្មស្អីគេក៏ដូចភក់ថ្មល្អនេះអស្ចារ្យត្រឹមដាក់ចិត្តនៅប្រសាទត្រង់ភ្លឹងចាក់ទឹកអីខូចមិនស្អាតអស់ប្រាសាទព្រះគោមានយំនេះគឺជាផ្សាត់ប្រគូមានប្រគូនៅប្រមុខនៅគូយ៉ាងមិនដើរតាមផ្លូវនឹងវិញជួយមិនដែលតាមត្រង់ក្តៅតែមិនស្គាល់ថាអីទេមិនស្គាល់មកទៀតហ្នឹងខ្ញុំជួយមើលហើយក៏អោយហ្នឹងហ្នឹងអូក៏នឹងគេហាសទៅមិនធូរទៅទៅមកទៀតតែយ៉ាងនៅប្រាំរឿពីរឿអោយទៅទៅសងទៅទៅគឺគេក៏មកមានលុយទៅនេះអ
ដងអូនចេះហៅទៅគ្មានអូចាំថ្មនេះចាំចាំសិនចាំមើលថ្មហើយកុំអានសិនទុកឲ្យចេញទៅហឹមញោមចូលទៅមើលក្នុងទៅតែអូស្ទេទេហើយកុំអានប្រាប់ថាអូឃើញក៏ក្រទៅអូអូស្ទេមកថាទៅគ្មានអស់ផងចាស់ហឹមそう。わお。ね、そうね。パッ。そうともそうともだもんさ。ព្រះគូអស់នៅលយសត្វព្រះគោរៀងស្អាតអូនៅកំផែងមានអូមានថ្មនេះថ្មភេទនេះដែរតិចតិចអ
វ៉ាវនេះមកធ្វើអានេះវ៉ាវសៃគីចេះឡោហេជីវសក់ខ្មៃពីដើមញោមប៉ប៉ប៉សៃគីនេះសាមខប្លេតធម្មតាមកបាច់ក្រៀមមកបាយក្រៀមផែងសាទខ្ញុំស្ទៀលអូដោះចាក់ថ្មមួយធំទៅឬបើងអូសត្វព្រះគោ